ុំបុគ្គលទូរនីតិនិងភារកិច្ចនៅក្នុងការនេះគ្រប់ជួនលោកអ៊ំពេញគុណនិងសក្ការីទាំងអស់លោកមេត្តាសុំរួលសូមអរគុណនិងសូមអរគុណអរគុណដល់ទីក្រុមតំណាងសម្ដេចអង្គចាស់